រដ្ឋាភិបាលតបជើងតឹករបស់រុស្ស៊ីនៅសមរភូមិកម៉ៅត្រូវបានរងការវាយប្រហារនាំឲ្យរុស្ស៊ីចោតសូថាតើការវាយប្រហារជាច្រើនមកលើដំបន់ក្រីមៀរយៈពេលចុងក្រោយនេះឥឡូវនេះបានបន្ថែមការវាយប្រហារលើទីបញ្ជាការនៃกองតបជើងតឹករបស់រុស្ស៊ីនៅសមរភូមិកម៉ៅនៃដំបន់ក្រីមៀថាតើប្រទេសណាមួយជាអ្នកពាក់ព័ន្ធនឹងការវាយប្រហារនេះ គឺໄດ້រៀបការចុងក្រោយបំផុតໄດ້រៀបការដោយទីភ្នាក់ងារសាព័រមីនបារាំង AFP និងសាព័រមីនរបស់អាឡឺម៉ង់ DW សាព័រមីនអ៊ុយក្រែន Ukraine Brother បានចប់ផ្សាយយ៉ាងព្រមព្រៀងនៅលើបណ្ដាញសង្គមរបស់ពូកីនៅលើទំព័រសាព័រមីនរបស់ពូកីដោយដាក់លើទំព័រមុខទៀតផងហើយបានបញ្ជាក់ថាយុនហនដ្រូនមួយគ្រឿងបានបើកវាយប្រហា ទៅលើទីតាំងនៃមូលដ្ឋានទ័ពជើងទឹករបស់ព្រះរាជាណាចក្ររុស្ស៊ីនៅសមរភូមិនេះឧបទ្វីបដំបន់គ្រីមីការបញ្ចេញវីដេអូមួយបញ្ជាក់ថាមានខ្សែញខ្មៅខ្ម োল ខ្មាញ់បានហោះហើរចេញពីទីតាំងដែលរងការវាយប្រហារនោះគឺវិធិដ្ឋនៅនៅក្នុងមូលដ្ឋានទ័ពជើងទឹករបស់រុស្ស៊ីនៅ Sevastopol កាលពីយប់ថ្ងៃសុក្រទី19ខែ ដែលតម្បន់នោះហើយជាមរដ្ឋាភិបាលតបជើងទឹករបស់រុស្ស៊ីដល់ធម្មផត់នៅសមុទ្រខ្មៅអភិបាលតម្បន់ Sivastopol Mikhar រ៉ាស់វ៉ូសសាឈូវបានបញ្ជាក់លើតំព័រ Telegram របស់លោកដោយបានអះអាងថាដ្រូនមួយគ្រឿងបានបាញ់ប្រហារមកលើទីតាំងនោះគណៈនេះក៏មានសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសាព័រណ៍រុស្ស៊ីហៅ Tatak អ្នកឆ្លៃខ្លងព័រមីននោះបានអះអាងថាគណៈនេះលោកកំពុងស្ថិតនៅឯទីបញ្ជាការកងតព្វជើងទឹកនៅសមុទ្រខ្មៅរបស់រុស្ស៊ីហើយកំពុងតែស្រង់ព័រមីននិងពិនិត្យមើលសភាពការ នៅតំបន់នោះហើយផ្សែងកំពុងតែហើយយ៉ាងត្រលងនៅតំបន់នោះយ៉ាងខ្មោលខ្វាញ់ហោះហើរចូលលំហអាកាសយ៉ាងណារដ្ឋាភិបាលអ៊ុយក្រែនមិនបានអះអាងថាវិចិត្រនរបស់ខ្លួនលូទីប៉ុន្តែឧបតិវហេតុនេះដែលធ្វើឲ្យមានការផ្ទុះអណ្ដាតភ្លើងឆ័យយ៉ាងសន្ធោសន្ធើនៅលើតំបន់គ្រីមៀដែលជាដែនដីរុស្ស៊ីយកបានកាលពីឆ្នាំ2014 ពីអ៊ុយក្រែនតាមរយៈនៃការបោះឆ្នោតផ្តាច់ខ្លួននោះវាផ្ទុះប្រាំទីតាំងមកហើយដោយសារតែការវាយប្រហារ ដូចនេះចំនួន4ទីតាំងកន្លងមកគឺរដ្ឋវិបត្តិទីក្រុងមូស្គូក៏រន្ធតែសង្ស័យថាវិជាការវាយប្រហារដោយវិច្ឆេទកម្មឬវិតខាំងសេនាចេញពីការបំទុះក្របបៃរបស់ជនជាតិអ៊ុក្រែនបើកវាយប្រហារដោយសងសឹកប៉ុណ្ណោះប៉ុន្តែយ៉ាងហោចណាស់អ៊ុក្រែនខ្លួនគេផ្ទាល់ពំដែលអះអាងជាផ្លូវការថាជាអាវុធរបស់ខ្លួនវាយប្រហារនោះទីដែលនាំឲ្យរីស៊ីដាក់ការសង្ស័យថាបើពុំនោះទេ វាអាចជាអាវុធរបស់ប្រទេសផ្សេងទៀតគឺมันແມ່ນអ៊ុយក្រែននោះទេ ដ like ូចនេ no ះត្រូវប I mean, ានរ We ាយការណ៍មកថារុស្ស៊ីចេះតែសង្ស័យថាមានប្រទេសសម្ព័ន្ធមិត្តនៃអង្គការ NATO រួមសមាជិក NATO ចូលពាក់ព័ន្ធក្នុងសំណុំរឿងនេះយ៉ាងក្រោយនេះក៏មានការផ្ទុះជាច្រើនផងដែរនៅក្នុងប្រមាណថ្ងៃមកនេះនៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីតែម្ដងដែលជាប់នឹងតំបន់ភ ieck កង្កៅនៃតំបន់ដុនបាសរបស់អ៊ុយក្រែនគឺនៅតំបន់បែលកូរ៉ូក្រុមការបាញ់ប្រហារអង្ដភ្លើងឆេះសន្ធុសន្ធុដែរនៅលើ បានជីជ្រិតកាលពីថ្ងៃប្រសម្រាប់មកនេះអញ្ញាធោតំបន់នោះបានប្រាប់អ្នកសាព័ត៌មានឲ្យដឹងថាអណ្ដាតភ្លើងបានឆេះនៅទីតាំងស្តុកគ្រាប់របស់រុស្ស៊ីគឺឆេះតាំងយប់តែម្ដងសាស័យឃើញក្នុងផ្នែកម្ញអ្នកបាននិយាយថាស្នូផ្ទុះវាផ្ទុះរហូតដល់50នាទីឯណោះដេវីឡុនលឺពេញ ដំបាននោះហើយផ្សែងក៏ហុយយ៉ាងត្រលប់ឆេះយ៉ាងខ្លាំងនៅទឹកដីនៃដំបាន Belgorod ជាប់ព្រំដែននៃប្រទេសអ៊ុយក្រែន phía ខាងកើតมีជាប់ដំបាន Donbas ការវាយប្រហារទាំងនេះហើយដែលរុស្ស៊ីខ្លួនគេផ្ទាល់ពុំអះអាងថាវាជាការវាយប្រហារដោយចេញពីអ៊ុយក្រែនដោយផ្ទាល់នោះទេតែចំពោះការវាយប្រហារនៅយប់ថ្ងៃសុក្រទៅលើទីតាំង នីតិបញ្ញត្តិបញ្ជាការកងទ័ពជើងទឹកនៅសមរតីខ្មៅរបស់រុស្ស៊ីនោះវាកាន់តែធ្វើឲ្យគ្របគ្រងសង្គ្រាមនៅតំបន់គ្រីមៀកាន់តែរីធំឡើងៗរុស្ស៊ីពេលបានចោតអ៊ុយក្រែនចំចំនោះទីហើយអ៊ុយក្រែនក៏បានអាហង្កិច្ចស្នាដៃរបស់កងទ័ពខ្លួនផងដែរនោះទីបញ្ផិតរុស្ស៊ីចេះតែសង្ស័យថាតើប្រទេសណាមួយចូលកពពွန်ឬនីតិចារកម្មរបស់ពួកប្រចាំប្រទេសបានប្រាប់សារព័ត៌មានថា ការវាយប្រហារទៅលើមូលដ្ឋានទោបអាកាសរបស់រុស្ស៊ីនៅដំបន់គ្រីមៀកាលពីថ្មីៗនេះវាបានបានបណ្ដាលឲ្យខូចដំបន់នោះគ្រោះខ្ទេចខ្ទីដំបន់នោះដល់ទៅ50%ហើយយន្តហោះចម្បាំងដែលមាននៅលើមូលដ្ឋាននោះគឺมันແມ່ນឆេះខូចខាតតែ9គ្រឿងទៅវាអាចជរនជាងនេះទៅទៀតតែជាមួយគ្នានេះយន្តហោះទ្រនមួយគ្រឿងដែលត្រូវបានរៀបការមកថាជាបានបញ្ជូនប្រហារទៅលើទីបញ្ជាការកងទ័ពជើងទឹករបស់រុស្ស៊ីនៅសមរភូមិនេះក៏ត្រូវបាន បានតម្លាក់ផងដែរនៅដំណាក់កាលចុងក្រោយនេះអនុរដ្ឋមន្ត្រីការពារជាតិរបស់រុស្ស៊ីម្នាក់បានចេញមុខផ្ទាល់ចំពោះការវាលប្រហារទាំង lain ណាដែលកើតមាននៅលើតំបន់គ្រីមៀជាដែលដីដៃរុស្ស៊ីយកបានពីអ៊ុយក្រែនកាលពីឆ្នាំ2014 អនុរដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីគឺលោក Zigey Ryzhakov បានធ្វើការកាត់សម្គាល់នៅលើបណ្ណាញទូរទស្សន៍របស់រុស្ស៊ីកាលពីថ្ងៃសប្តាហ៍បានបញ្ជាក់ថាការវាយប្រហារជាច្រើននៅដំបន់ក្រីមៀគឺវាអាចកើតចេញពីការញុះញង់ការលើកទឹកចិត្តរបស់សាររដ្ឋអាមេរិកនិងសមាជិកអង្គការ NATO ណាមួយបើមិនដូច្នោះទេ វាអាចជាការពពន់របស់ប្រទេសណាមួយនៃសមាជិកអង្គការ NATO តែអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីរូបនេះពមចោតត្រង់ថាតើប្រទេសណាមួយដែលចូលពពន់នោះទីចំពោះប្រទេសដែលជាប់នឹងដំបន់គ្រីមៀនោះគេអាចរ៉បបញ្ចូលប្រទេស Estonia, Latvia លីតូយាលីដែលសិត្តសឹងជីប្រទេសធ្លាប់ជារដ្ឋរបស់សហភាពសូវៀតហើយប្រទេសទាំងនេះបានក្លាយជាសមាជិករបស់អង្គការ NATO ក្រោយពីពួកគេបំផៃខ្លួនចេញពីសហភាពសូវៀតនាឆ្នាំ1991អនុរដ្ឋមន្ត្រីកាបរតិរ روس នេះបានព្រមានសហរដ្ឋអាមេរិកថាបើបញ្ឈប់ចំពោះចេតនារបស់ខ្លួនចង់រុញឲ្យមានភ្លើងសង្គ្រាមធ្លាក់នៅតំបន់គ្រីមៀលោកចាត់ថាសហរដ្ឋអាមេរិកនិងពួកសមាជិក NATO ទំនងចង់ឲ្យអ៊ុយក្រែនយកគ្រីមៀ តែយ៉ាងណាសម្រាប់ប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមសេលេនស្គីបានថ្លែងថាភ្នក់ភ្លើងសង្គ្រាមដែលកំពុងតែឆេះដោយសារតែការរៀបប្រហារនៅលើដំបន់គ្រីមៀនោះគឺវាអាចនាំឲ្យអ៊ុយក្រែនមានលទ្ធភាពនៃការវាយចូលដំបន់គ្រីមៀហើយរំដោះដែនដីនេះត្រឡប់មកវិញ លោក Volodymyr Zelensky បានថ្លែងថានៅពេលដែលกองทัพยูเครนវាយកបានតំបន់ Kherson ដែលជាប់នឹងគីមីបានហើយនោះគឺជាលទ្ធភាពយ៉ាងពិតប្រាកដដែលกองทัพยูเครนងាយនឹងរុលចូលតំបន់ Crimea ប៉ុន្តែលោកនៅតែមិនបានបញ្បញ្ញថាតើការវាយប្រហារទៅលើទឹកដីនៃតំបន់ Crimea ចំនួន5លើកមកនេះដែលរាប់ទាំងការវាយប្រហារដោយយន្តហោះ drone ទៅលើទីតាំងនៃទីបញ្ជាការដ្ឋានกองทัพเชิงតឹកនៅសម្បត្តិខែលនោះវាជាការជិញដោយសារតែការ ប្រារព្ធក្រែនយ៉ាងណ่าឌូទីប៉ុន្តែប្រទេសមួយដែលរុស្ស៊ីចង់កម្រៀងកំហៃយោធានោះគឺប្រទេសលីទុយានីប្រទេសលីទុយានីចុងក្រោយនេះជាដែនដីមួយដែលហ៊ានប្រជុំមុខខ្លាំងជាមួយនឹងរុស្ស៊ី មិនតែប៉ុណ្ណោះប្រទេសអេស្តូនីផងដែរដែលចុងក្រោយនេះសភារបស់ប្រទេសនេះបានអនុម័តរបបទីក្រមមួយស្គូរបស់លោកពូទីនថាជារបបភេរវកម្មទៀតផងទាំងលីតុយានីនិងអេស្តូនីឡាតវីាសត្វមេព្រំដែនជាប់នឹងរុស្ស៊ីនេះគឺពួកគេគឺជាសមាជិករបស់អង្គការ NATO សហរដ្ឋអាមេរិកចម្រេចបញ្ជូន B52 ចំនួន4គ្រឿងទៅកាន់ចក្រភពអង់គ្លេសដែលស្ថិតនៅជើងអឺរ៉ុបនោះដើម្បីព្រមលក្ខណៈនៃការធ្វើសង្គ្រាម បាល់សង្គ្រាមរុស្ស៊ីវាយមកលើសមាជិករបស់ NATO ព្រោះអាមេរិកជាមេរញ្ញំអង្គការ NATO B52 របស់អាមេរិក4គ្រឿងដែលដាក់ពង្រាយនៅលើទឹកដីអង់គ្លេសនោះវាបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរទៀតផងបន្ថែមលើនេះអាមេរិកបញ្ជូននាវាចម្បាំងដល់ថ្មមួយទឹកដាល់ សម្បត្តិនៃប្រទេសលីទុយានីហើយនីវៀចំបាំងនោះហើយដែលជាការឆ្លើយតបកាដែររុស្ស៊ីកំរាមលីទុយានីនិងអេស្តូនីនីវៀចំបាំងរបស់អាមេរិកដែលទឹកដល់សម្បត្តិនៃប្រទេសលីទុយានីមានឈ្មោះថា USS King George វិជាប្រភេទនាវាលុកដល់ធំបំផុត ប្របសារដ <Dalaiorandianski> like <Judealanski> ្ឋអាមេរិកក្នុងស្ថានភាពបែបនេះប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelenskyy ដែលបានបានអះអាងថាវិជាសនាដៃរបស់កងទ័ពរបស់លោកនោះតែលោកថាលទ្ធភាពនៃការវាយយកនិងរំដោះក្រីមៀដោយកងទ័ពរបស់អ៊ុយក្រែនគឺអាចចាប់បាននៅពេលនេះហើយលោក Zelenskyy បានបញ្ជាក់ទៀតថាដែនដីទាំងអស់របស់អ៊ុយក្រែនទូម្បីបាត់នៅសម័យណាក៏ដោយនៅតែជាដែនដីរបស់ប្រជាជន អ៊ុយក្រែនក្រីមៀបានបាត់នៅក្នុងការដឹកនាំរបស់ប្រធានាធិបតី Victor Yanukovych ដែលជាមិត្តភក្តិរបស់លោក Putin <San> លោកប្រធានាធិបតីត្រៃនោះនេះហើយដែលចុះហត្ថលេខាផ្ដាល់ឲ្យតំបន់ក្រីមៀធ្វើការបោះឆ្នោតប្រជាមតិហើយផ្ដាច់ខ្លួនចេញពីអ៊ុយក្រែននៅក្នុងដែនជញ្ជិតរុស្ស៊ីគឺនៅតំបន់នោះដល់ទៅ80%អេដូក្រីមៀជាដែនដី នៅអប៉ាធ្វីបដតធម្មផតនៅសមុតខ្មៅមានមានប្រទេសដី27000គីឡូម៉ែត្រក្រឡាគីមីមានប្រជាជនជាង2លាននាក់រស់នៅទីនោះភាគច្រើនជាជនជាតិរុស្ស៊ីឆ្លាក់នៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ី នៅឆ្នាំ2014តាមលិខិតកាបោះឆ្នាំផ្ដាច់ខ្លួនតែជាមួយគ្នានេះនៅពេលដែលក្រមីធ្លាក់ក្នុងອន្តរភ្លើងបណ្ដាបណ្ដានេះគឺប្រតិភិនទៅដីអ៊ុយក្រែនបានប្រាប់ទៅប្រជាជនអ៊ុយក្រែនក៏ដោយប្រជាជនរុស្ស៊ីក៏ដោយដែលកំពុងរស់នៅលើទឹកដី Crimea ហើយរៀបចំខ្លួនចាក់ចេញពីតំបន់នេះឲ្យបានឆាប់បំផុតតាមដែលអាចធ្វើទៅបានការដែលប្រតិភ្នាទីតំបន់អ៊ុយក្រែនចេញមហាស័ព្ទបែបនេះទំនងជាយុទ្ធសាស្ត្រថាជាពម្រួយទី Crimea នឹងធ្លាក់ក្នុងសង្គ្រាមយ៉ាងឆេកការដោយនឹងនៅភាគខាងកើតនិងភាគខាងត្បូងផងដែរ Crimea ជាតំបន់មួយនៅភាគខាងត្បូងប្រតិភ្នាអ៊ុយក្រែនអ្នកជំនាញផ្នែកយុទ្ធាមើលឃើញថានៅពេលដែលតំបន់ Kherson ត្រូវបានកងតព្វ អ៊ុយក្រែនយកបានវិញនោះគឺងាយបំផុតដែរអ៊ុយក្រែនលើកតបថ្មៅជើងចូលទៅគ្រីមៀគេពំដងថាទន្ទឹមនឹងនេះដែរសារនីការរបបបណ្ដាញខ្សែព័ត៌មាន CNN Reuters NBC Bernama បានចាប់ផ្សាយថាអាមេរិកនិងសម្ដាក្រ័យលីសារដ្ឋអាមេរិកនឹងបញ្ជូនក្របរបផ្សេងក្របអាវុធរបស់ប្រព័ន្ធរកែតハイបマス នឹងប្រព័ន្ធកម្លាំងធំ M772 ប្រព័ន្ធកម្លាំងធំ105មីលីម៉ែត្ររួមទាំងដ្រូន15គ្រឿងមានស៊ីល40គ្រាប់រួមទាំងគ្រាប់អាវុធផ្សេងៗទៀតគឺ36000គ្រាប់ ដែលកិច្ចជួយសាច់ប្រាក់គឺ777លានដុល្លារហ្សារតអាមេរិកដែរអាមេរិកបញ្ជូនសាភៀវរបស់ខ្លួនថែមទៀតនេះហើយដែលនាំឲ្យរុស្ស៊ីបានហៅអាមេរិកដែលជាមានរំលោភដល់ធម៌របស់អង្គការ NATO នោះថាបានកំពុងតែរញឲ្យសឹកក្រៀមនៅលើទឹកដីអ៊ុយក្រែនរ៉ុកទីបញ្ចប់គ្មាននุกទី អ malibu... ាម so <pod�� SMK> <That's his whats Napoleon>, េរិកបើបូកសរុបនឹងការបញ្ជូនសពាវុឌ្ឍទៅឲ្យអ៊ុយក្រែនថែមទៀតនៅទឹកប្រាក់777លានដុល្លារសហរដ្ឋអាមេរិកនេះនាំឲ្យអាមេរិកបញ្ជូនជំនួយផ្នែកយោធាទៅឲ្យអ៊ុយក្រែនកើនដល់10ពាន់លានដុល្លារសហរដ្ឋអាមេរិកក្នុងជំនួយទាំងអស់នោះគេអាចរាប់បញ្ចូលអាវុធរបស់អាមេរិកដែលបញ្ជូនទៅឲ្យអ៊ុយក្រែននោះមានដូចជា M 777ដែលជាប្រព័ន្ធកំភ្លើងធំដូចជាអាវុធបាញ់រកក្រ Javelin, Spirelma, អាវុធបាញ់ទម្លាក់យន្តហោះចម្បាំងនិង ATOM Phoenix Jack, Stinger, Spirelma, ហើយចង្ក្រោយអាវុធរបស់អាមេរិកដែលមានប្រសិទ្ធភាពកំពុងតែទទួលបានសង្គ្រាមវីឡុក២សំណាក់កងទ័ពរុស្ស៊ីនេះគឺប្រព័ន្ធរ៉ុកកែត HIMARS ដែលជាប្រភេទអាវុធពាក់ហុបមុខងារវាអាចបាញ់បានទាំងគោលដៅលើគោកគោលដៅក្នុងទឹកគឺបាញ់នាវាចម្បាំងបាញ់រហូតដល់យន្តហោះចម្បាំងទៀតផង អាស្រ័យទៅលើប្រភេទនៃក្របរបស់វាតែប៉ុណ្ណោះវាអាចរត់បានពី80គីឡូម៉ែត្រហើយអវុធ class វាអាចរត់បានពី120គីឡូម៉ែត្រឡើងទៅទៀតផងបន្ថែមលើនេះអាមេរិកក៏បានបញ្ជូនប្រព័ន្ធ missile Hypun បាញ់ទៅទឹកនីវចំបាំងប្រព័ន្ធ missile បានចាំដែលអាចរត់បាន300គីឡូម៉ែត្រក៏កំពុងត្រៀមបញ្ជូនទៅឲ្យអ៊ុយក្រែនផងដែរសហរដ្ឋអាមេរិកចំពុងតែពិចារណាក្នុងការបញ្ជូនយន្តហោះចម្បាំង F-15 F-16 ទៅឲ្យកងទ័ពអ៊ុយក្រែនប៉ុន្តែមិនថាឡើយតែអាមេរិកទេដែលផ្ដល់អាវុធច្រើនទាំងនេះឲ្យធនធនទៅឲ្យអ៊ុយក្រែនអង់គ្លេសអាឡាបងបារាំងស៊ុយអែតហ្វាំងឡង់ដាណាម៉ាកអូស្ត្រាលីក៏ចិត្តតែបញ្ជូនអាវុធធនធនរបស់ពួកគេឲ្យអ៊ុយក្រែនផងដែរ អាមេរិកមិនខុសនឹងអនុរដ្ឋមន្ត្រីក្រសួងកាបរទិបរុស្ស៊ីស៊ីកេរ៉ាសកាវដែលបានចោទសហរដ្ឋអាមេរិកនិង NATO ថាបៀតពន់នឹងអ៊ុយក្រែនកាន់តែស្ í ចម្រើរហូតដល់ជាអ្នករញឲ្យអ៊ុយក្រែនមានទឹកចិត្តវាយលឺតំបន់គ្រីមៀតនោះគឺលោកប្រធានាធិបតីពូទីន គីមេរ៉ននងមានក្រុមឡាំងបានបញ្ចេញសេចក្តីថ្លែងការណ៍របស់លោកដោយបានបញ្ជាក់ថាមានតៃសារដ្ឋអាមេរិកទីដែលគិតអ្នកធ្វើឲ្យសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនកាន់តែអបអានឡាយទៅមុខថែមទៀតលោកពូទីនបានទទូចថាពិភពលោកត្រូវមើលចរិតលក្ខណៈរបស់អាមេរិកឲ្យមែនតែន ព្រះប្រទេសមិនមែនជាប្រទេសកសាងសន្តិភាពនោះទេគឺជាប្រទេសបំផ្លាញសន្តិភាពនិងសម្ដាប់ធ្នាប់ពិភពលោកមិនមែនជាប្រទេសដែលមានចេតនាចង់ឲ្យមានសន្តិភាពនៅលើទឹកដីអ៊ុយក្រែននោះទេលោកបានទៅជិតថាទោះបីតៃវ៉ាន់ក៏សាររដ្ឋអเมริกาកំពុងតែជាប់ពាក់ពន្ធញុះញង់ឲ្យតៃវ៉ាន់ហ៊ានប្រឈមមុខជាមួយនឹងចិនផងដែរ